នៅលើលោកយើងស្បថ្ងៃនេះមានអ្នកសម្ដែងសៀកតិចតួចណាស់ដែលមានសមត្ថភាពសម្ដែងឈុតឆាកដ៏សានរន្ធត់ហើយក៏ល្បិចអរូបីទាំងនោះបានធ្វើឲ្យទស្សនិកជនមានភាពតក់ស្លុតនិងភ្ញាក់ផ្អើលយ៉ាងខ្លាំងតទៅនេះយើងទាំងអស់គ្នានឹងបានជួបជាមួយនឹងការសម្ដែងដ៏ល្បីរន្ធត់ចំនួន 2ដែលបងប្អូននិងលោកប្រលឹងដោយមិនដឹងខ្លួននោះគឺជាការសម្ដែងសៀកលោតពីលើដើមមរណៈរបស់បងប្អូនប្រុស 3 នាក់នឹងការសម្ដែងសៀកកាត់ខ្លួនមនុស្សជា 2ជម្រាបសួរនិងសូមស្វាគមន៍ការចូលមកកាន់កាឆាណែលហើយថ្ងៃនេះដែរខ្ញុំបាទនឹងបកស្រាយអំពីអាតកំបាំងនៃការប្រើប្រាស់កលល្បិចវេទមន្តនៅពីក្រោយការសម្ដែងសៀកដ៏ព្រឺព្រួចរន្ធត់ទាំងពីរខាងលើដើម្បីកុំឲ្យខាតពេលយូរសូមទៅទស្សនាទាំងអស់គ្នាមួយការសម្ដែងសៀកលោតពីលើដើមមរណៈរបស់បងប្អូនប្រុស 3នាក់ បងប្អូនសាកត្រមោស្រមៃទៅមើប្រសិនបើមាននរណាម្នាក់ផ្ញើជីវិតនៅលើអ្នកដតីក្រោមផ្លែដាវដ៏មុតស្រួចតើវាគួរឲ្យព្រឺព្រួចប៉ុណ្ណាក្រុមសម្ដែងសៀកបងប្អូនបង្កើតចំនួន 3 នាក់ឈ្មោះថា Brotherhood បានសម្ដែងឈុតឆាកដ៏គួរឲ្យរន្ធត់នេះនៅក្នុងកម្មវិធី Britain Got Talent កាលពីពី 3 ឆ្នាំមុននៅក្នុងការសម្ដែងរបស់គាត់ បងប្អូនទាំង 3 នាក់នេះបានដើរកាន់ដើរវែងមួយដើមជាមួយនឹងមុខពាក់ទៅដោយម៉ាស់គ្រប់គ្រប់គ្នាដើរចូលទៅលើវេទិកាហើយបានស្នើសុំឲ្យពិធីករម្នាក់ឈ្មោះថា Deck ដាក់ដើរនោះចូលទៅក្នុងប្រអប់កាតុងទទេចំនួន 1ក្នុងចំណោមប្រអប់កាតុងទទេចំនួន 4 បន្ទាប់មកអ្នកសម្ដែងសៀកម្នាក់បានអញ្ជើញគណៈកម្មការដែលទស្សនិកជនចូលចិត្តមកលើឆាកគណៈកម្មការឈ្មោះថា Simon បានឡើងមកលើឆាក ហើយពេលនេះហើយដែលឈុតដ៏ព្រឺព្រួចបានចាប់ផ្ដើមអ្នកសម្ដែងសៀកបានចងភ្នែករបស់ Deck ដើម្បីកុំឲ្យឃើញលេខដែល Simon ជ្រើសរើសបន្ទាប់មកទៀតគាត់បានសុំឲ្យ Simon ជ្រើសរើសប្រអប់សម្បត្តិចំនួន 3 ដើម្បីបើករកលេខដែលអ្នកសម្ដែងត្រូវលោតពីលើម្ដងមួយ Simon ជ្រើសរើសបានលេខចំនួន 2 គឺលេខ 4 និងលេខ 1 ហើយអ្នកសម្ដែងលោតពីលើប្រអប់កាតុងដែលមានលេខ 4 និងលេខ 1 ដោយមិនមានគ្រោះថ្នាក់អ្វីទាំងអស់ទាំងបេះដូងកំពុងតែលោតញាប់ញ័រផងនោះ Simon ជ្រើសរើសបានលេខចុងក្រោយគឺលេខ 3 ហើយអ្នកសម្ដែងបានលោតទៅលើកាតុងដែលមានលេខ 3 ដោយមិនមានគ្រោះថ្នាក់ព្រឹត្តិការណ៍ដ៏សែនរន្ធត់ញាប់ញ័រនេះបានធ្វើឲ្យទស្សនិកជនមានភាពភ្ញាក់ផ្អើលយ៉ាងខ្លាំងឥឡូវកុំឲ្យខាតពេលយូរតោះទៅទស្សនាអាតកំបាំងនៅពីក្រោយការសម្ដែងនេះដូចតទៅ ក្នុងការប្រើប្រាស់កលល្បិចក្នុងការសម្ដែងនេះមានសំណួរសំខាន់ចំនួន 2 ត្រូវបានគេលើកឡើងទី 1 សំណួរសួរថាតើអ្នកសម្ដែងដឹងបានដោយរបៀបណាថាប្រអប់ណាដែលគាត់ត្រូវលោតពីលើនិងសំណួរទី 2 សួរថាគាត់ធ្វើម៉េចដើម្បីកុំ ឲ្យ Simon ជ្រើសរើសប្រអប់ដែលមានលេខ 2 ដែលជាប្រអប់មានដាវនៅខាងក្នុង ឥឡូវចូលមកដល់សំណួរទី 1 នៅលើប្រព័ន្ធអ៊ីនធឺណិតនិយាយថាបន្ទាប់ពីដិចដាក់ដាវចូលទៅក្នុងប្រអប់ហើយត្រឡប់មកលើឆាកវិញដិចបង្ហាញលេខប្រអប់ដែលអ្នកសម្ដែងមិនត្រូវលោតពីលើដោយលើកម្រាមដៃ 2បង្ហាញថាដាវនៅប្រអប់លេខ 2 ប៉ុន្តែរឿងដែលសំខាន់អ្នកសម្ដែងអាចដឹងថាប្រអប់ណាមិនគួរលោតពីលើប៉ុន្តែចុះ Simon តើ Simon ដឹងដោយរបៀបណាថាប្រអប់នោះមានលេខប៉ុន្មានបើគាត់ចាប់យកស្រោមសម្បត្តិដោយច្របូកច្របល់គ្នានឹងការពិតទៅការលើកមេដៃ 2 របស់ Deck មិនមែនជាចម្លើយលើបញ្ហានេះទេដេកនិងគណៈកម្មការមិនបានដឹងអំពីកលល្បិចអ្វីទាំងអស់ដូច្នេះតើអ្នកសម្ដែងដឹងដោយរបៀបណាថាដើរនៅប្រអប់លេខ 2 អ្នកសម្ដែងទាំងអស់ពាក់សុទ្ធតែម៉ាស់ហើយនៅក្នុងម៉ាស់មានកាសស្ដាប់ត្រចៀកដាក់ក្នុងត្រចៀកទាំងអស់គ្នា ម្យ៉ាងវិញទៀត បុរសដែលនៅខាងក្រោយឆាកនេះជាជំនួយការរបស់ពួកគេ ហើយគាត់ប្រាប់ពួកគេអំពីប្រអប់ដែលដេចជ្រើសរើសដាក់ដាវ នឹងត្រង់កន្លែងនេះហើយដែលបងប្អូនទាំងអស់គ្នាគិតថាវាជាវេទមន្ត ដែលការពិតទៅវាមិនមែនជាវេទមន្តអ្វីទាំងអស់ វាជាការសម្ដែងរៀបចំឡើងតែប៉ុណ្ណោះ ម្យ៉ាងទៀតប្រសិនបើបងប្អូនក្រឡេកមកមើលការសម្ដែង ប្រអប់ទាំងអស់មានលេខនៅខាងមុខនិងលេខនៅខាងក្រោយផងដែរជាហេតុធ្វើឲ្យមានភាពងាយស្រួលសម្រាប់ពួកគេមើលដោយសម្ងាត់ពីខាងក្រោយឆាក
Thả ta bỏ ọp mối ná miên đào nơi khẳng nông. Đối chân này tớp nẹ xong đánh đăng thả đào nơi bỏ ọp lệch bì. Vẫn tại, ta phụ gọt ca bia ca trở rơ bỏ ọp đài miên lệch bì bán đào rủ biếp nà. Nhạc lạc bàn ở dưới than nẹ xong đánh chẳng nụ bàn riêp chom lê chùm nốn buôn chốt xanh xanh khí nế đã khăn ông bỏ ọp này mùi này mùi. Bỏ ọp này mùi này mùi miên tại bầy lệch bắt mùi lệch, mùi chốt bắt mùi lệch. Vì lệch mùi đo lệch buồn. Ú tế hò khăn nông cả đời này ní. Miền lệch buồn, lệch bấy, lệch mùi nâng ọt miền lệch bì to tại sao. Hai nẹ xong đáy đặn mùi chốt khăn nông hào bao mùi. Sở rộp chùm nuôn buôn chốt khăn nông hào bao chùm nuôn buôn xanh khăn nế. Khăn nông áo thông rồi bọc gọt. Hai dược chinh tai chốt na đạt miền lệch bì tai bần nọ. Bần to bị đăng tha bỏ ọp lệch bì miền đài. Vẫn ta nâng miên ở với các lãng bảo sân ba sai môn chơ rớt chom lệch đôi khi nha đọt đá nút. Trong chùm nội ní mình ai các lãng nụ tê. Ai miên lập bách mà giang tiết nơi bị khói rương ní. Lập bách nút cứ than nha xong đánh bàn pra cổ đá dì mix. Nông xong xong bọt ní mùi đài sai môn chơ rớt. Hai sai môn mình ai chơ rớt bàn lệch tam tay chất nụ tê. Bảo sân ba bóng bảo ôn cổ lệch mơ ở chấp bác. Bọn tích nơi tí ní bóng ôn nâng khơi bóng nay thnót cổ đá bọt chô khní dàng chấp bạc. Bóng nay cổ đá bọt chô khní nơi kháng kháu lệch bấy. Ní miền này tha cót miền cổ đá phí sân lật. Hai cót ở rơ dục lệch na đại cót chóng bàn. Hai pra bà chạy vị trí đáy. Đám bấy bóng cô cùng áo khơi lệch phí. Nâng bóng hàn tay lệch đại miền đài. Lớp bóng ôn tiếng ốc nia bảo gọt chị bán đăng hai than nẹ xong đánh chàng nụ. Lốt nửa lơ bảo ốc cả tông tổ tê khuyên đá. Hai khuyên cụ thân ạ vầy tiếng ốc. Đám bây bóng cát bán chị ca xong đánh đó prư prút nhọp nhò nịch ảnh. Được chứ nè bần tò bì bóng ôn bán tu sản áo video nịch hai. Nhưng bà sẵn khâm tha bóng ôn nâng bán dùl. Ông bì áp cộng băng nơi bì krai ca xong đánh xịt đó là bây mùi nịch. Sốm ổ côn chùm bố ca tam đàn tu sân à tăng bị đàm rồi hốt đỏ chóp. Sốm mê ta chui cho subscribe. Nâng đạc sở nhà còn đăng nằm bay tụ bàn video thamay môn kề. Sốm ổ côn, sốm chùm rịp liền.